នៅទីបំផុតបាទលោកគ្រូជីរិតដែលជាអញ្ញាកណ្ដាលបាទកាត់សេចក្តីរវាងកីឡាករឈឿងល្វីជាមួយនឹងសាមីប៊ិនចាមិចគាត់បានចាញ់មុខមកបកស្រាយជាផ្លូវការហើយកីឡាករសាមីប៊ិនចាមិចត្រូវបានអញ្ញាកណ្ដាលលោកជីរិតចាប់រាប់8នៅក្នុងទឹកទី3បន្ទាប់ពីត្រូវបានកីឡាករគុណខ្មែរឈឿងល្វីទាត់ផ្កាប់ចានមួយជើងឲ្យវង្វេងស្មារតីដូច្នេះពុលស្រា7ថ្ងៃអញ្ចឹងប៉ុន្តែមិនតន់ដួលដល់កដាសៃវិនឡាយសម្រាប់ការប្រកួតកាប៊ីយ៉មញនៅលើសៃវិនទូរទស្សន៍ជាតិកម្ពុជានៅឯខេតសៀមរាប ជាការបិទខ្លាំងណាស់បន្ទាប់ពីការប្រគល់រវាងគូពិសេសមួយនេះ បាទត្រូវបានបញ្ចប់អ្នកគាំទ្រគុណខ្មែរនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្រៅប្រទេសតាមម្ដងគឺមានការមិនពេញចិត្តទៅលើបាទលោកជីរិតដែលជាអញ្ញាកណ្ដាលកាត់សេចក្ដីក្នុងការប្រគួននោះដោយអ្នកគាំទ្រគាត់បានលើកឡើងថាបាទហេតុអ្វីមិនអោយកីឡាករឈឿនអ្វីបាទគាត់ផ្ដាច់ទៅលើកីឡាករសាមី बें ចាមេកទៅបាទស្របពេលដែល बें ចាមេកនេះមិនទាន់បានលុតចង្កងនៅលើបាទរែងផងនោះបាទអ្នកខ្លះទៀតក៏បានលើកឡើងថាអញ្ញាកណ្ដាលធ្វើបែបនេះបាទធ្វើឲ្យកីឡាករសាមី बें ចាមេកគាត់មាន រិះសាចំហមគាត់អាចរិះសាលំនឹងបាទនឹងសមត្ថរិយរបស់គាត់ឡើងវិញបាទហើយអាចថាវាចបកទៅលើក ලා ករជើងល្បីបានហេតុអ្វីបានជាលោកជីរិតធ្វើបែបនេះបាទនេះគឺជាការលើកឡើងរបស់ អ្នកគាំទ្រនៅក្នុងបណ្ដាញសង្គម Facebook ទៅលើគុនខ្មែររបស់យើងមិនតែនតើបន្ទាប់ពីបាទលោកគ្រូជីរិតបានរាប់ទៅលើកីឡាករសាមីបេនចាមេកដល់8បាទសាមីបេនចាមេកក៏គាត់បានតាំងសមារតីឡើងវិញរហូតដល់ទឹកទី4ធ្វើឲ្យសាមីបេនចាមេកបាទមើលឃើញពីចំណុចខ្សោយរបស់បាទកីឡាករឈឿងល្វីរបស់យើងហើយទាត់ជើងក្រោមបាទឈឿងល្វីឲ្យបោះបង់ការប្រកួតនៅក្នុងទឹកទី4នេះតែម្ដងមិនត្រឹមតែបាប្រជាជនកម្ពុជា បាទក៏ដូចជាអ្នកគមត្រូលនៅជុំវិញពិភពលោកបាទគមត្រូលគុណខ្មែរទេសម្ប័យតែអនុប្រធានសហព័ន្ធកិលាប្រដាល់គុណខ្មែររបស់យើងគឺលោកបាទអុកញ៉ាស្រីចន្ទថនក៏គាត់មានការមិនពេញចិត្តទៅក្នុងកម្មវិធីប្រកួតនេះដែរបាទក៏ដូចជាការប៉ះគ្នារវាងកីឡាករសមីប៊ិនជមេកហើយនិងបាទឈឿងល្វីដោយលោកបានលើកឡើងថាបាទគួរតែពិនិត្យរឿងនេះឡើងវិញបាទហើយគាត់នឹងតាំងចិត្តនិងអះអាងថាបាទនឹងបើកការស៊ើបអង្កេតលើរឿងមួយនេះមិនត្រឹមតែរឿងរបស់កីឡាករឈឿងល្វីទេសម្ កណ្ដាលជីរិទ្ធនេះកាត់សក្តីក៏លោកនឹងធ្វើការស៊ើបអង្កេតឲ្យជាក់លះដែរបាទដោយពាកចាស់លោកពលថាតបាវមិនឈឺរកឈឺចាក់បាទលោកជីរិទ្ធបាទមិនដឹងថាទៅជាយ៉ាងណាយ៉ាងណានោះទេយើងនឹងចាំតាមដានមើលទាំងអស់គ្នាប៉ុន្តែបាទយ៉ាងណាក៏ដោយសម្រាប់មកដល់ពេលនេះបាទលោកគ្រូជីរិទ្ធដែលជាអាញ្ញកណ្ដាលកាត់សក្តីការប្រកួតប្រដាល់គុណខ្មែរបាទនៅក្នុងការប្រកួតក្រុតគុណខ្មែរបាទទូទួលជាតិនៅកម្ពុជាហ្នឹងគឺគាត់បានចេញមកបបស្រាយឲ្យតាមរយៈ ភាសាព័រមានកម្ពុជាថ្មីដោយលោកបានលើកឡើងយ៉ាងវ៉ែនឡាយហើយបាទយ៉ាងដូចនេះថាកន្លែងនេះល្វៃទាត់ជុលករបស់គេធ្វើឲ្យវង្វេងហើយគាត់ត្រូវតែផ្ដាច់តែគាត់មិនបានផ្ដាច់នោះទេពេលនោះកីឡាករថៃបានបាត់បង់ចំហតតដៃឡែនរូចក្នុងនាមជាអាញាគណ្ដាលយើងត្រូវតែការពីកីឡាករកំឲ្យកីឡាករគ្រោះថ្នាក់ធ្ងន់ធ្ងរដល់អាយុជីវិតក្នុងនាមយើងជាអាញាគណ្ដាលការរៀនសូត្រក្រមវិទ្យាគឺយើងក៏ដោះសុខុមាលភាពរបស់កីឡាករអាចគ្រោះថ្នាក់ដល់ជីវិតឬបាក់ដៃបាក់ជើងជាដាម អ្វីដែលយើងសងគ្រោះបានគឺយើងសងគ្រោះពេលដែលយើងចាប់រອບគាត់នឹងឯងធម្មតាទេអ្នកគាំទ្រមួយចំនួនធ្លាប់តែឃើញអញ្ញាកណ្ដាលចាប់សាវ៉េក្លាគរផ្លែដល់ពេលអញ្ចឹងទៅខាងទូរទស្សន៍ប្រាប់អញ្ញាកណ្ដាលគ្រប់រូបมันឲ្យសាវ៉េខាងណាខាងណានោះទេគឺកុំឲ្យភៀកគេមកខាងมันមានការសប្បាយចិត្តអញ្ចឹងខ្ញុំក្នុងនាមជាអញ្ញាកណ្ដាលខ្ញុំធ្វើតាមទូរនាទីតែខ្ញុំមានតែជួយជើងលវ៉េជួយគាត់តាមបច្ចេកទេសដោយកន្លែងមួយដែលគេទាត់ជើងក្រោមរបស់គាត់ឲ្យថាយមួយដៃទៀតនោះលវ៉េស្ទើរតែបាត់ប តាមពិតបើខ្ញុំមិនដ ாய் ប្រហែលជាអាចត្រូវគេវាយដល់ស្លាប់កន្លែងដែលគាត់ទាត់ជល់គេហើយអត់ជេះវាយគេឲ្យផ្ដាច់វាយចន្លោះចន្លោះ ហើយគេបានបាត់បង់ស្មារតីនៅជាប់រេងទៀតយើងត្រូវទៅសអ្វីគេបើគៀកគ្នាយើងអត់លំបាយទេប៉ុន្តែបើមានកម្លាតគ្នាហើយដៃគូមកខាងវិញវិញបាត់បង់ស្មារតីយើងត្រូវតែចាប់រាប់ទាំងនេះគឺជាការងាររបស់អាជ្ញាកណ្ដាលដើម្បីសង្គ្រោះជីវិតកីឡាករមួយមួយយើងមិនគិតថាមួយណាខ្មែរឬមួយណាថៃនោះទេសំខាន់គឺពួកគាត់ជាកីឡាករយើងអត់មានជាតិជ្រុលនិយមនោះឡើយខ្ញុំជាអាជ្ញាកណ្ដាលបើឃើញថៃធ្វើថោកទាប យើងមិនអាចថតទៀបតាមគេនោះឡើយបាទនេះគឺជាការបកស្រាយរបស់លោកគ្រូជីរិតបាទបងប្អូនយល់យ៉ាងណាដែរចំពោះការបកស្រាយរបស់គាត់អាចធ្វើការបញ្ចេញមតិយោបល់នៅក្នុងវីដេអូនេះបានបាទហើយខ្ញុំនឹងបើកខមមិនឲ្យបងប្អូនបាទខមមិនសេរីតែម្ដងហើយយើងនឹងចាំមើលមើលថាតើបងប្អូនខមមិនយ៉ាងណាយ៉ាងដូចនេះខ្លះអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបកម្មានមួយនេះបាទការអាប់ដេតរបស់ខ្ញុំមួយនេះជាមួយនឹងរឿងរ៉ាវផ្ដោះការប្រយុទ្ធមិនរវាងឈើងល្បីជាមួយនឹងកីឡាករសមីបញ្ចម